ឡងវាវាយាលឬក៏វាដកឃ្លាហើយកកវាអត់ធ្វើចឹងដែរយកឲ្យស្រែកគោស្រែកគោទៅបានជប់ថតបានដេញលេងយកឲ្យឈរយូរពេកស្រែកធ្វើបាក់ស្រែកក្រោយស្រែកអាធ្វើពីក្រោយសិនថែក្រោយស្រែកស្រែកអាក្រោយហើយឲ្យស្មើគ្នាអាកចាំស្រែកដែរលេងឲ្យថយក្រោយមកឥឡូវយើងបដាបដាណាបដាទាន់ដៅក្មួយឯងមកយកក្មួយចាំបាទអញ្ចឹងដំណាក់កាលទី1យើងមានត្រឡងដូចថាឥឡូវយើងមានត្រឡងស្រាប់បើសិនខ្ញុំទៅតែឯងជីកចឹងណាជីកបែកនេះភាសាឲ្យយើងអស់ដៃភាសាណាតែជីកចំចំនេះយើងរៀនកំពុងយើងសอยភាសាយើងស្រុកចោលឲ្យវិញវិញទៅយើងអាចដឹកគូបញ្ចោគោខ្លះមិនមែនបានចូលយើងទៀតលុតហោះស្ទុយស្ទុយចឹងណាចង់ខ្លះស្រួលស្រួលមែនគេចឹងណាវាតាមប្រភេទគោអញ្ចឹងទី1យើងលុបគោបានហើយឲ្យយើងចងគោជាប់ហើយយើងរៀបចំរបស់យើងណាត្រូវការចិត្តចិត្តគឺចិត្តហត់ដូចទាំងអស់សិតអាឡៃតាប្រងនេះយើងចាក់ចូលទឹកហើយណាទឹកនឹងធុំដងចាក់លាងដៃលាងជើងលាងអីបានលាងគោលាងដៃយើងបានបាននេះជាអណ្ដប់ជួយដូចសារៈតែប្រេងអត់អណ្ដប់លាងនេះមិនដូចគ្នាដែរវាមិនធុំអញ្ចឹងហើយយើងហូតរបស់យើងទាំងអស់តែអាម៉ែតយើងដាក់តែមួយក៏បានតែទាំងឲ្យតែទាំងអាម៉ែតយើងកុំឲ្យខុសអញ្ចឹងណានេះស៊ីមិននេះគឺខ្ញុំបឆោតដកខ្ញុំបឆោតដកក្នុងនេះលេណាបាទបាទខ្ញុំអត់អាចនេះគាត់ខ្ញុំអត់ហូតនោះបានអត់ឲ្យហូតនោះខ្ញុំបឆោតខ្ញុំទុកដកហូតលេខ្ញុំកាត់ខ្ញុំលេទឹកក្តៅអញ្ចឹងអត់អីអត់អីទីទីថយអញ្ចឹងយើងរៀបចំដែរយើងលូកស្ទាបស្បូននេះមិនអញ្ចឹងណាយើងលូកស្ទាបហើយតែបច្ចេកទេសទី1បើយើងលូកអត់ដាក់លឹងទៅតាមវាអត់ដឹងផ្លូវវាណាណាវាខាត់ដឹងតែស្បូនវានៅតែនឹងហើយស្បូនវារស្បូននេះប៉ោងអញ្ចឹងណានេះស្ទាបបានស្បូនវាប៉ុន្តែយើងអត់ទាន់បានដាក់កំភ្លើងមិញខ្ញុំលូកហើយខ្ញុំដាក់កំភ្លើងទៅដើម្បីយកដឹងផ្លូវដូចយើងមើលផ្លូវដឹងថានេះគេលុកប៉ុន្មានអីប៉ុន្មានអញ្ចឹងណានឹងបច្ចេកទេសយើងលូកស្ទាបនេះស្បូនថាគោមានស្បូនវារស់ឈ្មោះឡាបន្ទាប់មកទៀតគឺយើងមកចាប់ដើមឃើញស្បូនវារស់ហើយយើងចាប់ដើមមកទាញសំរិទ្ធយើងទី1គឺយើងលេតកដៅនេះគឺណានេះតែកដៅយើងកោដៃចឹងណាទឹកឡើង3700ឡើងកដៅកដៅអានេះដេរ៉ានេះវាជុកលឿនចឹងឡើង38ណាលឹងកដៅខ្លាំងនេះយើងជឿដាក់ហាងហើយវាកដៅយើងចាក់ទឹកចូលបន្តិចមកគាត់អេកសាំផងវាចាប់បានលឿនចឹងយកមួយរបស់ម៉ែមកនឹងចាំតែគាត់រស់សួរហ្នឹងទីអានគាត់តែមួយម៉ោងពីមុនឡើយយើងត្រូវឆ្នាំគាត់គាត់មានគាត់ចាក់លឿនចាក់យូរចាក់បានយូរមួយទាំង15ដាក់ទៅផ្សេងមួយ5យាយចាក់ហ្នឹងអនដឹងហ៎ខ្ញុំទិញហើយពេញនេះយើងចាប់ដើមឡើងណាម៉ាត់35 36 37ចន្លោះហ្នឹងគ្រាន់ហើយយើងមាននីតិកាមកយើងអាចស្ទៀងវាបានអញ្ចឹងយើងសំលេទឹក37ពីហូតអាយើងស្រាមេរបស់យើងណាអាមេរកព្រឺយើងបើកខ្វាំងនេះបើខ້ອຍចឹងណានេះអត់ឲ្យចូលទេណាយើងយើងដកដកអត់ក៏យើងចាប់ទុកឲ្យណាយើងធ្វើចំនួនណាបាទយកយករូបអីជាប់ទៀតចាំរាមចាប់ច្បាស់ក៏ដែរយើងរំរាមមែនអីមិនណាខ្ញុំថតហត់ប៉ុណ្្នឹងចាស់យើងចាប់មកយើងចាប់បានណាត្រឡប់ទោះឈីវហើយអួយតិចណាចឹងរយៈពេល30វិនាទីទៀងម៉ោងទៀងវិនាទីមែននាទីបាទយើងតាមវាយើងកាន់វារុនចឹងទៅឬក៏អាចដាក់យើងរៀបចំឲ្យផ្សេងទៅចឹងណា30វិនាទីជួយកាខ្ញុំខ្ញុំអាចរាប់នៅមាត់យើងបានចឹងណាបើថាយើងស្ួមចឹងណាយើងដឹងយើងរាប់នៅទីយើងដឹងកាត់ថា30វិនាទីយើងលើកមកកន្លោះមកវាមានក្នុងអាស៊ីមិននឹងវាមានឡៃខ្មៅដុំខ្មៅរាប់ស្នុកបិទណាបាទនឹងគេកាត់ចោលទៅយើងមកយើងអាចញុកយើងចាប់ដើមដែរណាតែយើងញុកសិនណាហើយបានកាត់ក្រោយបងយើងកាត់ហើយក៏បានដាក់ក៏បានសាច់តែយើងយើងញុកចឹងណាតែខ្លះយើងញុកចឹងភ្លេចកាត់អាចភ្លេចកាត់ចឹងណាអាចដាក់កាត់បាញ់យើងកាត់ទៅតិចមកហើយយើងកាត់វាចោលអាស្នុករាប់ទុបទឹកណាបាទបាញ់កាត់ចឹងណាមកបងកាត់បាទបាទចាំមកហើយយើងលេងដៃយើងនេះទីនេះចឹងណាស្ត្រងចាក់ស្រសោមកាមេរ៉ាចាប់ច្បាស់នេះដៃឃើញដៃកាន់នេះគៀបនេះជាប់កូនដៃពីណាពីនេះកាត់ចេះនេះលើកកងវារាប់ទុក
យើងដាក់មួយយើងចូលយូរនេះនេះសម្រាប់ទុកឲ្យរបូតស្រោមបើមិនអាចអាចអត់តិចដឹងនេះទុកវាជាប់នឹងទុកអាស្មុកស៊ីមិនយើងណាហើយយើងធ្វើការសរេវាសរេដើម្បីឲ្យវាចេញដូចសរាំងយើងអ៊ីអែវាដាក់ស្មៅហើយចេញទឹកវាណាយើងមើលឃើញរត់មានទឹកយើងឃើញលេចនេះដោយសរាំងយើងអ៊ីអែវាចេញអស់ខ្យល់ទៀតណាឲ្យមានឃើញទឹកវាចេញមកតិចតិចហើយហ្នឹងអស់ហ្នឹងហើយយើងអាចនេះស្រោមផ្លាស្ទិកស្រោមអនាម័យយើងនេះហូបជាងមកពីមានសតទៅខ្លាញ់វាវាទៀតណាគួយខ្លះទៅអាចឃ្លេអញ្ចឹងវាអាចស្រោមវាអាចយើងអាចចង់កាន់អញ្ចឹងក៏បានអាចបៀមក៏បានអញ្ចឹងណាបើយើងអត់មានដៃជួយហុចចង់វាអាចបៀមចេះក៏បានហើយយើងពាក់ស្រោមដៃអញ្ចឹងណាបាទហើយអាចដាក់បើគេខ្លះគេមានកប៉ាល់គេបាទអមរឈ្មោះទេណាចុះពេលកាត់ហើយដាក់ប្រយ៉ងយើងវាអត់ចេញអត់ចេញទេនេះមានតែណាវាជាប់ជាប់យើងរឹតជាប់ហ្នឹងបាញ់យើងរឹតអីក៏ស្លាក់ដែរដូចមិនចូលអូណូហ្នឹងឥឡូវខ្ញុំហូតអីមួយទៀតប៉ះនេះមិនឲ្យកោងយ៉ាពីមុនឡើយខ្ញុំដាក់ធ្លាក់ធ្លាក់ទៅពុតវាពុតវាទៅដល់រត់នេះវាជាប់វាត្រូវកោវត្តលេធ្លាក់ណាមុនបោះវាទិញមកត្រង់ស្លូយើងកាន់ថតដាក់ចឹងណាយើងផ្លិចដៃកាន់ចឹងអាលាក់ក្ដុកអ្នករកមានរូបអីចឹងណាបាត់ពុតពេកណាពុតអត់ទៅកោវាជាប់វាសាំងតែរបស់យើងវាអត់ខ្លួនយ៉ាងណាទេមានតម្លាក់វាតាំងចឹងយើងសារ៉េអស់វាណាសារ៉េអីអាវាចេញអស់ទៅវាឃើញទឹកស្ពែមានរូបឡើងលើតិចទីមានកប៉ាល់វាញាត់ចឹងណាកប៉ាល់ក្នុងកប៉ាល់កប៉ាល់ក្រៅដាក់ញាត់ទៅហើយយើងពាក់ស្រោមដៃទៅតែដាក់លើនេះណាយកកប៉ាល់មកតែយើងថានេះចែកកទេសយើងទេយើងមកដាក់នៅលើអញ្ចឹងអាកាទេដាក់ក៏បានដែរផ្លាច់ធ្លាក់អីចឹងណាអានឹងវានៅຫາថ្ងៃគាត់អីចឹងនេះខ្ញុំដាក់ຫາថ្ងៃក្រៅនេះអាពេលរៀបចំនេះត្រូវទៅនៅម្លប់នៅម្លប់ល្អមានអោយត្រូវស្អីដល់យើងប្រកាត់ជូកាត់អីវាអីទៅដល់ថ្ងៃនេះនេះប៉ះពណ៌ចឹងហូចស្ពើហូចស្ពើមកដល់យើងជិះលាបអញ្ចឹងយើងលាបជែលធម្មតាចឹងដូចមិញណាបាទលាបហើយយើងប្រកាត់លូកដូចយើងមើលគោចឹងគូតគោយើងលូកទៅដៃយើងចូលចេះតែស្មូចទេណាខ្ញុំដុំទៀតតែវាល្អហើយកំភៃនេះលោកកំលោកដកដកចេះអីលោកទៅបើសិនវាប្រឹងអាចមកយើងធ្វើដៃចេះមកយើងកំទប់ឬកំប្រឹងកាយមកទៀតយើងធ្វើដៃប្រេចចេះណាយើងមិនធូរយើងធ្វើដៃបដុកចេះមកកាច់មកខ្លះយើងបើមកយើងធ្វើចេះតិចតិចណាចូលដាក់ចេះកើកើចឹងក៏បានខ្លះមកចឹងយើងធ្វើបើវាប្រឹងអាចយើងធ្វើចឹងវាចេញមកចេះណាខ្លះយើងធ្វើចេះមកវានៅខ្លះយើងបាររុញរុញវាតិចយើងកលោះកលាស់ចេះចេញមកចេញធ្លាក់អាយុទ្ធយត់អាចបើយើងទេញអាចមកយើងបាទម្លាក់ដៃចេះលូកនឹងវាកកាត់ច្រើនដងណាបាទចឹងយើងលូកតែម្ដងនោះយើងលូកតែម្ដងមកវាចេញអាចមកយើងបាទងាកងាកតិចតិចចេញមកខ្លះយើងធ្វើចេះវាប្រឹងចេញមកតាមដៃយើងហ្នឹងណាបាទគោដៃយើងដៃយើងទៅខាងក្រោមចឹងហ្មងមិនទៅលើទៅលើទៅលើហើយយើងរៀបចំឡើងមាត់ស្បូននឹងឃើញមាត់ស្បូនណាទៀបអំបិលវាស្ទាបដងឲ្យច្បាស់តាមមាត់ស្បូនហើយមាត់ស្បូនហើយស្ទាបតាមមាត់ស្បូនទៅតាមលើណាទៀបលើទៅវាឃើញដៃស្បូននេះយើងផុតដៃស្បូនដៃស្បូនកោងស្ទាបចុះណាបាយជាពីមយើងរត់ដល់នេះដឹងដៃជាពីមបាយផ្លើងបាយណាដៃស្បូនបាត់ដៃស្បូនពឹបកោរាល់នឹងរត់យើងទេញមកវិញឯងយើងមិនតាន់លឹងយើងមិនតាន់ដល់នឹងទេយើងផាស្ទាបដៃនឹងលឹងស្ទាបដំណាក់កាលដំបូងណារៀងវាសិនតួស្បូនវាក៏រូបវាងរៀងរូបរៀងវាមិនមិនចឹងណាផាតែយើងដាក់អាកភ្លើងទៅយើងលុបខួសរំគួវាបន្តិចកភ្លើងឡើងមុំ40ចេះចូលលិចបន្តិចណាលើកត្រង់ទៅអ្នកទាំងអស់គ្នាដៃយើងឃ្លីទៅចឹងទៅតែដៃយើងនាំទៅដាក់កន្លែងមាត់ស្បូនយើងចាប់ដឹងណាដល់ហ្នឹងពឹបមាត់ស្បូនយើងរស់ផ្លូវអារុនវាមេដៃយើងរាវទៅរុនស្បូននេះមាត់ស្បូនរាវឃើញជិបជិបដាក់ទៅចូលយើងទៀងទៀងនេះចូលណាចូលដល់ហូសកស្បូនកស្បូនមកដល់តួស្បូនយើងច្បាច់មើលទុនតួស្បូនហ្នឹងណាចាំមើលមានស្បូនមែនទេយើងដឹងកន្លែងតួឲ្យមាត់ចឹងណាយើងស្ទាបដល់ជាក់ផ្លែងទុនហើយយើងអត់តច្បាស់យើងហួសទៅមុខទៀតដៃណាតែភ្លើងនៅទៅហ្នឹងឡាញ់ទួហ្នឹងយើងហួសស្ទៀកមកដៃស្បូនពីរអាហ្នឹងត្រឹមត្រូវចូលប្រកបឡាញ់ទួស្បូនហ្នឹងគឺយើងម្លែងដៃទៅគុំជាបាច់ទៀតនេះប្រហែលគាត់ទុកអែបចឹងហ្នឹងបាច់ភ្លើងយឺតចឹងណាយើងរុញពឹងទ្រូងបានបាច់ហ្នឹងឆ្បោកនោះអត់តទៀងថងហ៎អត់ឯងយើងទៀងណាយើងទៀងវាចឹងណានឹងអាចអាហ្នឹងវាខុសចឹងណាគឺអត់ plot ស្នៀតចឹងដែរចឹងជឿហ្នឹងហើយខ្លះយើងទេញមួយញ៉ាប់ទៅផ្លិចហ្នឹងខ្លះអត់បានដាក់ខ្លះខ្ញុំអត់ដាក់ស្រោមទេស្រោមខ្លះដាក់ទៅវាអីប៉ះគូវិស្រៀវដាក់លូតអញ្ចឹងណាខ្លះដាក់ខ្លះអត់ដាក់យើងទៅគូយើងចំគូណារៀនកាច់យើងអត់ដាក់វាដាក់ខ្លួនដាក់រើហ្មងណាគូខ្លះស្លុកយើងដាក់ទៅតែជាប់ដូចគ្នាយើងទេញហើយយើងដល់ជាបាច់អស់អញ្ចឹង
យើងកុំចាប់ច្បាច់នេះលេងទៀតកន្លែងយើងទៅនេះយើងបានហូតទៅលើហ្នឹងដាក់យើងត្រង់ដែរយើងច្បាច់ដាក់ភេទវាក៏បានច្បាច់នេះព្រោះពេលយើងបាញ់ហើយហ្នឹងយើងដកមកភ្លាមទៅចាំមកទីបាញ់ហើយយើងដកភ្លើងមកដាក់យើងលេងខនៅស្អែបយើងអត់មានទៅកាន់ទៅទៀតទេដកភ្លើងមកដាក់យើងហូតដែរបាទយើងផ្ទះវាច្បាច់គូវាទៅបាទគេខំដែរយើងខ្ញុំឆ្ងល់អាកន្លែងយើងលូកតើគេថាមានខ្វាអាចណាហ្នឹងវាតេតោមិនវិញព្រោះអត់ខ្វាអាចទេអញ្ចឹងមានរឿងចាញ់ខ្វាវិញចាញ់បាត់ដៃនិយាយរំលឹកថាចឹងកុំឯងយើងមានគាត់ថាធ្វើបាក់យើងបាក់ចាប់មាននៅហុកដៃយើងនៅខ្លះនៅក្នុងដៃអាចយើងបាក់ច្បាច់វាទឹះណាវាច្រើនតែរឿងថាកុំឲ្យយើងហូតខ្វេះលូកដកដៃចេញអញ្ចឹងណាវាច្រើនសារវាលៀកពូតគោអញ្ចឹងណាចឹងឲ្យយើងធ្វើលូកទៅវាចូលព្រមនេះខ្លះយើងលូកអត់តន់ចូលវាអាចមកប្រឹងមកណាដល់យើងធ្វើដែរស្ងៀមទៅស្ងៀមវាចេញមកអញ្ចឹងយើងតាមដែរបើខ្លះវានៅស្ទះទេយើងទាញយើងកលះដែរតិចមកខ្លះអញ្ចឹងណាយើងលូកទៅទៀតទៅយើងប្រឹងហ្នឹងមកយើងរុញអស់មកអស់ទៅយើងចាប់បានទៀតនឹងតើវាអស់អាចបានយើងអាចប្រកាសបានយើងអស់ទៅអស់ទេវាអាចមានខ្លះអាចវានៅនឹងគូខ្លះអាចរងពិបាកស្ទៀបអាចវានៅនឹងដៃយើងណាយើងបាក់យើងច្បាច់អាចខ្លះវានៅក្នុងដៃយើងនេះយើងបាក់ស្មានថាយើងច្បាច់ចេញយើងពាក់ស្រោមដៃអញ្ចឹងណាយើងច្បាច់វាចេញអស់ក្នុងនេះវានៅខាងខាងយើងច្បាច់យើងស្ទៀបបូនទៅទៀតបងប៉ុណ្ណឹងបានហើយណានេះក៏ខ្លះ